Hello សួស្តីអ្នកគ្នាស្វាគមន៍មកកាន់ Channel កូនខ្មែរ GA យើងត្រឡប់មកវិញជាមួយនឹង Game AOK Mobile អ្នកគ្នាឥឡូវយើងចូល episode ទី5ហើយហើយខ្ញុំសូមជម្រាបគ្នាមុននឹងចូលដល់វីដេអូកុំភ្លេចជួយចុច Sub ម្នាក់មួយផងអ្នកគ្នា Subscribe មិនតាមអីទេឥឡូវគឺថាខ្ញុំរៀបចំទៅថែមជាមួយនឹងអាសត្វខ្លាឡើងដើមឈើនេះអ្នកគ្នាឥឡូវគឺថារៀបចំឲ្យបានតិចសិននេះផ្ទះរៀបចំឡើងពេញហ្នឹងឯងរត់ទៅរត់មកវិញហ្នឹងឲ្យបានខ្ញុំវាខ្វះពេកខ្វះអាស៊ីម៉ងហើយខ្ញុំមកធ្វើទឹកអាទឹកស្លទៅទៅលួយឯងទៅលួយពងវាយវិននេះអ្នកគ្នាអាទឹកស្លនេះទៅគឺខ្ញុំបានធ្វើអីអាហ្នឹងវាត្រូវការផ្លែឈើហើយនឹងអាអីគេអាផ្លែឈើដើមដបងជាអ្នកនេះត្រូវការហ្នឹងហើយនឹងទឹកហើយផ្លែឈើយើងដាំដូចជាផ្លែឈើនេះអាពណ៌ពណ៌គេពណ៌ពណ៌លឿងពណ៌លឿងមួយហើយនឹងអាផ្លែឈើអានឹងដៃខ្ញុំនេះពងស៊ីនឹងអានឹងមួយត្រូវការនឹងហើយអានេះស្វាដែលខ្ញុំបានថែមបានអ្នកគ្នាអានឹងវាប្រើថែមវាប្រើ passive ទេវាស៊ីអាផ្លែឈើធម្មតាយើងទេអញ្ចឹងថាងាយស្រួលហើយអានេះ skill របស់វាមានតែមួយទេអ្នកគ្នាហើយវាយក៏បានហើយរត់ហើយវាហែទឹកបានទៀតគឺថាអែមមែនទេសត្វនេះខ្ញុំមិនដែលថែមទេហើយខ្ញុំតែថែមវាលើកទី1ហ្នឹងដែរទេនិយាយទៅតាំងពីតែអាចចាស់មកឈប់ឃើញវាដែរតែដែរថែមវាទេហើយវាមាន skill អីគេអា skill គប់យើងឡើងទៅលើគ្នាអាហ្នឹងតែគប់មិនស្រួលហ្នឹងគឺថាអតិយើងវិញជាងបងប្អូនអរគ្នាមុននឹងយកវាទៅលេងប្រើគប់អីមើលហៅអ្នកគ្នាហើយកន្លែងនេះគឺខ្ញុំធ្វើការតេស្តគប់វាតេស្តគប់វាយកវាសាកគប់យើងមើលវាគប់បានជាថ្ងៃណាកន្លែងនេះគឺថាគប់ខ្ញុំចង់ដឹងខ្ញុំសាកវាគប់ឡើងទៅលើក៏លោកធ្លាក់ចូលទឹកវិញពេលគប់ទៅវាមិនទៅលើវាទៅមុខវិញហើយកន្លែងនេះថាងាប់ហើយតែអត់មានបញ្ហាទេគាត់ថាកន្លែងនេះរៀងទួខ្ពស់តែអញ្ចឹងទៅវាធ្លាក់ទៅអត់មានបញ្ហាអីហើយគឺថាខ្ញុំទៅយកវាសិនហើយរិចខ្ញុំអាមួយខ្ញុំថែមបានទុកនៅចោលនោះហើយអត់បានទៅដាក់ចំណេវាសៀបហើយនឹងច្រឡំទុកវាចោលនៅនោះភ្លេចយកវាមកអានេះអា skill ដៃអូសមកខាងឆ្វេងហ្នឹងអាហ្នឹងខ្វះ berry អ្នកគ្នាហើយសំខាន់វាខ្វះបាន fiber បានច្រើនទៀតគឺថាលយមែនតើណាខ្វះមួយដៃវាបានដល់91តាអេមស្រេមហើយយើងត្រូវការខ្វះយក fiber អីក៏នេះដែរមកអេមប៉ុន្តែវាលាយមួយផ្លែឈើផ្លែអីខ្លះវាបានផ្លែឈើផ្លែអីចូលចឹងទៅវាចាប់ធ្ងន់ចឹងនៅតែរៀងចាញ់អាកញ្ញាំចឹងដែរទេអានេះ Griffin របស់ខ្ញុំគឺថាយើងទៅរៀបចំថែមខ្លាទាំងអស់គ្នាហ្មងទៅOK ឥឡូវគេថាខ្ញុំមិនជិះចេញពីផ្ទះយើងមកហើយហើយខ្ញុំកាត់ចោលខ្លះទេកន្លែងហ្នឹងវាយូរពេកខ្ញុំមកឡៃធ្វើអាឈើផ្ទះវាហ្នឹងវាយូរពេកផ្ទះវាគឺអត់មានបាក់ធ្វើទេអ្នកគ្នាត្រូវការតែ variation 4ទៅ6ឯទៅយើងដាក់ឲ្យធំរៀងធំតិចទៅដើម្បីឲ្យយើងបញ្ឆោតវាចូលត្រង់ទៅវាងាយស្រួលហើយកន្លែងនេះខ្ញុំថតលេងនេះគឺថាកន្លែងហ្នឹងកន្លែងសបកវាយវិនអ្នកគ្នាជើងបងអ្នកគ្នាចូលលេងជិះប្រយ័ត្នតិចអ្នកគ្នាម្ដុំហោះទៅម្ដុំឲ្យវាសាច់ហ្នឹងវាមានសបុកពួកវាយវិនអញ្ចឹងពេលយើងហោះញ៉ៃញ៉ៃហ្នឹងគឺថាធ្លាក់ពិសេសអាវាយវិន potion ហ្នឹងអាហ្នឹងវាវាយចំ hero អញ្ចឹងគឺថាហោះទៅគឺប្រុងប្រយ័ត្នតិចទៅអ្នកគ្នាអានេះខ្ញុំហោះមកឆ្ងាយហ៊ានមកគៀវាទេខ្ញុំខ្លាចមានបញ្ហាជីទៅប៉ះវាខ្ញុំធ្លាប់ងាប់បោះវាមិនតិចដងទេអាកន្លែងវៃវិនហ្នឹងអានេះខ្ញុំចេញដំណើរទៅថែមសត្វហ្នឹងឯងហើយយើងខ្ញុំថែមវាហ្នឹងគឺនៅម្ដុំមើលវាសាច់អ្នកគ្នាពួកហ្នឹងវានៅម្ដុំព្រៃក្រហមតែទៅទៅម្ខាងទៀតព្រៃម្ដុំចិត្តផ្ទះខ្ញុំហ្នឹងអត់មានទេខ្ញុំហើយហោះទៅហោះមកដែរជួបវាផងបើថាជួបជួបនៅអាម្ដុំវាសាច់នេះគឺសម្បូរមកហើយព្រៃក្រហមមួយនោះម្ដុំទៅម្ដុំទៅបុកពួកអីមកហ្នឹងដូចជាកម្រវាដែរយូរយូរឃើញវាមួយក្នុងម្ដុំហ្នឹងអានេះគឺខ្ញុំចាប់ដើមហោះមករកវាអីOK គឺថាមកដល់ឡៃនេះខ្ញុំបានវាយគ្នាជាមួយនឹងពួករងដងពួកអាកដោបអ្នកគ្នាតែមិនមែនពួកអាកដោបប៉ិតដូចរយៈដូចនៅក្នុង map ដែរលេងហ្នឹងអានេះទេកដោបធម្មតាទេខ្ញុំវាយយកអាគេអាម្សៅឬសសនេះហៅ polymer ឯណាទៅស្គាល់ហើយហ្នឹងខ្ញុំយកអាហ្នឹងមកដើម្បីធ្វើកៅអៅពាក្យដោយសារថាដល់តំបន់វាខ្សាច់ហ្នឹងវាតិចនេះពេកវាក្តៅពេកទៅពេលអញ្ចឹងទៅតើខ្ញុំធ្វើអាកៅអៅនេះបានខ្ញុំអាចជឿក្នុងនឹងបានអញ្ចឹងទេអតិហើយអញ្ចឹងខ្ញុំត្រូវធ្វើអាកៅនេះអញ្ចឹងដើម្បីធ្វើការនេះយើងត្រូវការ អាម្សៅរឿងសសអានឹងដូចមើលទៅដូចព្រិលចឹងអានេះនឹងគេហៅ polymer នឹងត្រូវឲ្យខុសនេះហើយយើងធ្វើអាហ្នឹងមកឥឡូវគឺថាចាប់ដើមយកពាក់តែហ្មងទៅគាត់ថានោះនឹងវាក្តៅពេកតំបន់ហ្នឹងនៅអត់បានខ្ញុំដោះអាវចឹងទៅឆ្លងរោគឆ្លងអីទៀតយើងយ៉ាប់មែនទេឥឡូវគឺថាពាក់វាតែម្ដង OK ឥឡូវគឺថាខ្ញុំបានជួបវាអាហ្នឹងវាមាន level 145ជាងគឺថាអែមស្រែមខ្ញុំត្រូវការ level ធំហ្នឹងអញ្ចឹងខ្ញុំហោះរមើលដើម្បីរកកន្លែងរៀបផ្ទះសិនដោយសារតែម្ដុំនេះសម្បូរសត្វសាហាវសាហាវមែនទេអញ្ចឹងបើយើងរៀបផ្ទះញ៉ៃញ៉ៃហ្នឹងគឺតួរបស់វាហើយពេលខ្ញុំហោះមកដល់មុខហ្នឹងខ្ញុំក៏បានជួបមួយក្បាលទៀតហើយខ្ញុំយកកែវចិត្តខ្ញុំឆ្លោះទៅមើលទៅគឺថាវាមាន level 100គឺថាខ្ញុំថែមនឹង2ហ្មងខ្ញុំខ្ជិលថែមម្ដងមួយថែមម្ដងពីរទៅគឺយើងអាចនឹងបង្កាត់វាទៅយើងមិនមកថែមបានទេហើយពេលហ្នឹងខ្ញុំក៏បានយក validation របស់ខ្ញុំដើម្បីយកមកដាក់ត្រៀមដើម្បីធ្វើតាក់ចាប់វាតែខ្ញុំអត់ហ៊ានចោះទេខ្ញុំខ្លាចចោះទៅត្រូវពួកអានឹងសេរីងាប់អតិនឹងពិបាកហោះមករកផ្សារទៀតនឹងវាឆ្ងាយដែរពីផ្ទះខ្ញុំមុនអីមិនចិត្តអីទោះយើងមាន Griffin ក្រោយក៏បុក3 4តង់ដែរបានមកដល់អានេះខ្ញុំអត់ហ៊ានចោះឲ្យខ្ញុំរៀបនៅលើសត្វខ្ញុំតែម្ដងអញ្ចឹង OK យើងធ្វើការរៀបផ្ទះដើម្បីត្រៀមចាប់វាតែម្ដងទៅ OK ពេលខ្ញុំកំពុងរៀបដាក់ផ្ទះហ្នឹងគឺថាខ្ញុំបានខ្វះជាមួយនឹងជាងអញ្ចឹងខ្ញុំក៏បានចេញមកខ្វាមឈើហើយនឹង fiber ដើម្បីធ្វើជាងតែយើងស្ទើរធ្វើអនពាក់កណ្ដាលហ្នឹងដល់ពេលពេលខ្ញុំពងក្រាស់នៅផ្ទះហ្នឹងគឺថាដូចជាយកមកគ្រប់ហើយដល់ពេលមកដល់ក្រាស់មើលបានតែពីរបានតែមកពីរចំហៀងពេលយើងទៅវាស្ទើរពីរចំហៀងទៀតអញ្ចឹងខ្ញុំក៏បានចំណាយពេលមកកាប់ឈើដើម្បីក្រាស់ធ្វើជាងនឹងបន្ថែមទៀតអញ្ចឹងវាអត់ត្រូវការឈើច្រើនទេងាយស្រួលក្រាស់ទៀតហ្នឹង OK បន្ទាប់ពីខ្ញុំធ្វើជាងធ្វើជាងធ្វើជាមួយនឹងតាក់ហើយហ្នឹងខ្ញុំក៏បានហោះប្រូវាប៉ុន្តែខ្ញុំអត់បានឃើញវាទេមិនដឹងថាវាខាំគ្រៀងងាប់បាត់ឬក៏វាឡើងទៅខាងលើដល់ធ្លាក់ទឹកទៅហើយពេលហ្នឹងខ្ញុំក៏បានឃើញសមោសមោតោដល់ពេលខ្ញុំយកកែវយកទៅឆ្លងមើលគឺថាមិនមែនអាមួយហ្នឹងទេអាមួយដែលខ្ញុំឃើញមិញហ្នឹងគឺវាមានពណ៌ស level 100ខ្សែហើយអានេះ level 130ទេអញ្ចឹងវាខុសគ្នា10 level ទេខ្ញុំក៏សម្រេចចិត្តថែមអាមួយហ្នឹងតែម្ដងបន្ទាប់មកខ្ញុំក៏បានបញ្ឆោតវាបាត់ឆោតវាដើម្បីចូលក្នុងទ្រុងខ្ញុំប៉ុន្តែគឺថាវាមានបញ្ហាមួយអ្នកគ្នាពេលហ្នឹងគឺខ្ញុំហោះឡើងទៅលើអត់រួចទេដោយសារតែខ្ញុំជាប់គ្នាជាមួយជាងហើយអាតោហ្នឹងវាក៏តាពីខំខ្ញុំរុយយកមកមុខតែម្ដងដល់ពេលជាងទៅគឺថាខ្ញុំអត់អាចហោះឡើងទៅលើតាណាទៅរួចទេដល់ពេលចឹងទៅមានតែសេរីវាចោលហ្នឹងឯងដោយសារតែខ្ញុំអត់មានពេលស្រាប់ Griffin ហើយស្រាប់ខ្ញុំទៀតអត់អាចនេះបានទេអត់អាចនេះវាឆ្ងាយពីផ្ទះណាមួយ Griffin នឹងខ្ញុំថែមដំបងគេផង level 200ជាងអញ្ចឹងនិយាយស្ដាយអញ្ចឹងមានតែសេរីតោនឹងចោលវិញទៅមិនទេអ្នកនេះ level វាធំខ្ញុំចង់បានដែរគាត់ថាធ្វើម៉េចតោនេះគឺខ្ញុំបាទតោ Griffin នេះគឺខ្ញុំថែមដល់ពី early game មកគឺខ្ញុំជិះវារហូតអញ្ចឹងខ្ញុំមានតែសេរីវាចោលទេហើយពេលខ្ញុំព្យាយាមហោះចេញដែរប៉ុន្តែចេញអត់រួចអញ្ចឹងខ្ញុំមានតែសេរីអាសត្វតោក្នុងទ្រុងនឹងចោលដល់ពេលវាស្លាប់ហើយនឹងមានអាជ្រូកមកមួយទៀតជើបើខ្ញុំដឹងថាទៀកមួយខ្ញុំជាប់ភាសាថាអាចជ្រូកនឹងមកពីមុខផងដែរទាំងទៅខ្ញុំក៏សេរីអាចជ្រូកនឹងចោលដែរទៅទៅវិញខ្ញុំស្លាប់អាតោក្នុងត្រង់នឹងរួចណាជ្រុកដល់មហាសែនសូយមួយនឹងរួចខ្ញុំក៏បានបញ្ឆោតអាតោរវែ100ចូលអានឹងតោឲ្យខ្លានេះខ្ញុំថាយ៉ានេះខ្លាអាមានតោខោឈ្មោះគេខោហើយពេលបញ្ឆោតនឹងក៏មានអានេះអាអាតោចំតោខ្លាចំខ្លាឈ្មោះស្អីខ្ញុំក៏ស្រីបញ្ចោលរវែទូទៅទេហើយបាច់ថែខ្ញុំដូចតែមុនទេគឺថាដាក់ក្រេដេកទៅយើងក៏តាដេកទៅវាធ្លាក់ហ្វូទាំងអស់នេះគ្នាខ្ញុំខ្ជិលថាសេរី setting សេរីញ៉ៃញ៉ៃមុនខ្ញុំលេងថែសត្វអីខ្ញុំសេរី setting ហ្នឹងតែឥឡូវអត់ទេសត្វរបស់ខ្ញុំពេលថែខ្ញុំដាក់ក្រេមួយទៅតាមអញ្ចឹងគឺថាយើងឡើងចូលទៅដេកទៅទៅដេកគឺថាវាធ្លាក់ food អស់ហើយណាមួយអាភ្លើងឡង់ដេកយើងហ្នឹងគឺមានដើម្បីខ្លាំងដែរខ្ញុំបាញ់វាអស់តែ2ទៅ3គ្រាប់ទេគឺថាដេកស្អាតរបស់យើងមក OK បន្ទាប់មកខ្ញុំក៏បានបាញ់វាស្រាប់ហើយខ្ញុំក៏បានទៅមើលក្នុងខ្លួនវាគឺថា food វាធ្លាក់អស់លេងហើយអញ្ចឹងខ្ញុំក៏ទៅយកសាច់ពីនៅក្នុង Griffin របស់ខ្ញុំឲ្យវាស៊ីតែម្ដងទៅហើយអត់មានសាច់ផ្លូវអីទេដោយសារ food វាអស់ហើយអញ្ចឹងយើងដាក់តែសាច់ធម្មតាវាស៊ីទៅក៏បានដែរដើម្បីវា level ទូចដែរ level 100អញ្ចឹងវាអត់មានអីបាក់ថែមទេកុំឲ្យតែ level ធំជាងហ្នឹងគឺ level ធំហ្នឹងសាច់វាសាច់ធម្មតាវាស៊ីអត់គ្រាន់ទេ level ធំអញ្ចឹងក៏បានដាក់សាច់វាស៊ីOK នៅពេលខ្ញុំថាបានអាតោនោះហើយខ្ញុំក៏បានឃើញតោមួយទៀត level 130អញ្ចឹងខ្ញុំក៏បញ្ឆោតវាចូលត្រង់ហើយដើម្បីថែមមួយក្បាលទៀតផងទៅហើយអានឹងវាចេញមកគឺថាញីទាំងពីរទៀតអ្នកគ្នាតែខ្ញុំឃើញវា level ធំខ្ញុំក៏ចាប់ផ្ដើមថែមវាទាំងពីរហ្នឹងហ្មងទៅហើយពេលនេះខ្ញុំក៏បានរត់មកក្រេដេកហើយដេកដើម្បីឲ្យវាធ្លាក់ food ដល់អ្នកគ្នាហើយដេកហ្នឹងគឺពេលថ្ងៃដែរទេវាដល់ទីវាត្រូវឲ្យយើងដេកអាហ្នឹងវាមានទីវាយើងចូលដេកម្ដងគឺថាវាមាននាទី cool down វាទៅ1នាទីទៅ2អីហ្នឹងទៅតាមចឹងដាក់មេឃថ្ងៃយប់លឿនអីចឹងណាហើយអ្នកខ្លះអឺអ្នកខ្លះគាត់អត់គាត់ចូលទៅដេកអត់កើតគាត់រស់ឡើងដេកអត់ឃើញអ្នកគ្នាអញ្ចឹងរបៀបដេកក្នុងហ្គេមហ្នឹងគឺយើងចុចទៅលើប៊ិចអេក្រង់យើងតែពីរដងទៅសេរីមុខយកចំក្រេហើយយើងចុចទៅលើអេក្រង់ហ្នឹងពីរដងគឺយើងអាចដេកបានអានេះគឺខ្ញុំបានបាញ់វាស្លាប់ហើយខ្ញុំក៏ប្រមូលសាច់មួយចំនួននេះខ្ញុំយកវាយពីអាសត្វក្រោមក្រោមហ្នឹងមកក្នុងវាយគ្នាពេញទឹកពេញដីហើយអានេះគឺរឿងថែមយឺតជាងគេតិចអ្នកគ្នារសារវា off full មែនប៉ុន្តែសាច់ធម្មតាវាស៊ីឡើងអត់លឿនទេដល់ស៊ីទៅឡើងភាគរយតិចមែនទែនដល់ពេលអញ្ចឹងទៅសាច់ខ្ញុំដាក់ឲ្យវាស៊ីហ្នឹងគឺអត់គ្រាន់ទេតតែខ្ញុំរកប្រែមទៀតហើយគាត់ទៅនឹងវាស៊ីទៅគឺឡើងបានតែប្រហែលភាគរយទៅមួយដែរហើយវាស៊ីមួយម៉ាត់ឡើងបាន1%អញ្ចឹងគឺថាអត់គ្រាន់ទេណាOK អាមួយនោះមិញស៊ី level 100មិញស៊ីមួយម៉ាត់ឡើង3ទៅ2%អានោះវាស៊ីបានច្រើនជាងអញ្ចឹងខ្ញុំក៏សម្រេចចិត្តទៅរកប្រែមទៀតវាស៊ីទៅគាត់ថាខ្ញុំណាមួយខ្ញុំយកណាបន្តិចមកតាមខ្លួនដែរបញ្ចុកវាខ្លះដែរហ្នឹងហើយនឹងវាថាខ្ញុំមកតរេកាណដើម្បីវាយយកប្រែម OK ឥឡូវគឺថាយើងថែមភាពបានហ្នឹងវាស៊ីតែប្រហែលទៀតទេអញ្ចឹងខ្ញុំក៏ថែមភាពបានហើយនឹងនេះឆ្លៀតដាក់ឈ្មោះវាបន្តិចណាណាដាក់ឈ្មោះវាដាក់ B G Y យកមកទៅឬដាក់ស្អីទេចាដាក់ដាក់ទៅដល់ពេលខ្ញុំថែមវាបានហ្នឹងខ្ញុំក៏បានហៅវាមកហើយបានយកកែផតមកទៀតអ្នកគ្នាOK ឥឡូវគឺថាវីដេអូយើងគឺមានតែប៉ុណ្្នឹងទេអ្នកគ្នាហើយយើងចាំជួបគ្នានៅepisode តទៀតអ្នកគ្នា episode តទៀតខ្ញុំនឹងយកវាចូលខែໄວដោយសារខ្ញុំលេងទៅនេះគឺសម្រាប់វាយមេតែម្ដងធ្វើម៉េចឲ្យបានវាយមេទី1ទី2បានហើយ artifact ក៏ត្រូវការច្រើនទៀតអ្នកគ្នាវាត្រូវការឡើងបានវាយមេមួយជប់10 artifact អញ្ចឹងយើងពិបាកចូលតែបើយើងវាយបានមេមួយយើងស្រួលទេយើងអាចយកធ្វើអាកែផតនោះដាក់កន្លែង artifact teleport ទៅយកមកជាងងាយស្រួលទេអញ្ចឹងយើងចាំជួបគ្នានៅ episode ក្រោយនៅវគ្គចូលខេលតែម្ដងអញ្ចឹង OK អ្នកគ្នាកុំភ្លេចជួយចុច sub ឲ្យម្នាក់មួយផងជួបគ្នានៅ episode ក្រោយ។